Slot chật nà. Ta nực chào bếch, ai ở bốc đất con từ lệnh, bê tờ lọc một quên chụp cửa thân hạ trả cho, slap con sợi mà nét, ả dụ bì khúc môi rộng bệnh. Khám anh sợi ả dụ bì khúc bàn slap, nâng khám anh bảo ả dụ pram chân nằm mà nét, rùm tiếng ở bốc rong rộng bộ sral, bần tòa bì chì mà tô lươn lầm môm, ọ dơ nâng rột dân con tờ nỡ, có chấp phrang bần đà lòi đua tiết khám anh sợi cho kram rột dân con tờ nỡ cần slap, rùi rột dân bằng co bà kịch luôn bắt sở mau. ហេតុការគ្រោះថ្នាក់ចរាចរណ៍ដ៏រន្ធត់នេះបានកើតឡើងកាលពីវេលាម៉ោង9យប់ថ្ងៃទី20ខែសីហាឆ្នាំ2021ត្រង់ចំណុចខាងលិចស្តុបបឹងទំពុនប្រមាណ60ម៉ែត្រតាមបណ្ដោយផ្លូវ3710ក្នុងសង្កាត់ចក្រងរែលើខណ្ឌមានជ័យរាជធានីភ្នំពេញបើតាមសមត្ថកិច្ចបានឲ្យដឹងថាសពក្មេងស្រីមានឈ្មោះសេរីមរកតអាយុពីខួបនិងអ្នករងរបួសស្រាលពីរនាក់ទៀតទី1ឈ្មោះសេរីចេស្ដាភេទប្រុសអាយុ55ជាជនជាតិខ្មែរជាកូនបងនិងទី2មានឈ
ដែលបានដឹកកូនពីរនាក់កូនស្រីដាក់ពីមុខកូនប្រុសឱបចង្កេះពីក្រោយជិះតាមបណ្ដោយផ្លូវ3-71ទៅដល់ពីលេចមកកើតក្នុងល្បឿនលឿនល្មមខណៈមកដល់ចំណុចកើតហេតុខាងលើក៏ស្រាប់តែអក់សឺជាមួយនឹងរថយន្តកង់ទៅនើដែលបើកស្របទិសគ្នាក៏ចាប់ហ្វ្រាំងបណ្ដាលឲ្យដួលខ្ទាតកូនស្រីដែលនៅខាងមុខអាយុពីខួបចូលទៅក្រោមកង់រថយន្ត បណ្ដាលឲ្យរថយន្តកិនបែកក្បាលចេញគួរស្លាប់ភ្លាមៗនៅនឹងកន្លែងកើតហេតុចំណែកឯកូនបងនិងឪពុករងរបួសស្រាលភ្លាមៗគេយករថយន្តកង់ទៅនើបើកចេញពីកន្លែងកើតហេតុបាត់ស្រមោលបើតាមសម្ដីរៀបរាប់របស់ឪពុកបានឲ្យដឹងដែរថាដោយសារតែឪពុករបស់គាត់នឹកចៅពេជ្ររូបគាត់ក៏បានដឹកកូនទាំងពីរនាក់ទៅលេង ក្រោយពីលេងហើយគាត់បានដឹកកូនទាំងពីរនាក់ត្រឡប់មកផ្ទះវិញតែកម្មអកុសលបានជួបគ្រោះថ្នាក់ចរាចរណ៍បណ្ដាលឲ្យស្លាប់កូនស្រីជាទីស្រឡាញ់អាយុពីខួបយ៉ាងអនាថអធមជាទីបំផុតក្រោយកើតហេតុសមត្ថកិច្ចជំនាញបានចុះទៅដល់ដើម្បីធ្វើការកំណត់ហេតុប្រគល់សពឲ្យទៅឪពុកម្ដាយដឹកតាមម៉ូតូយកទៅធ្វើបុណ្យតាមប្រពៃណី